អមចាំគង់វាសែនាងដល់ខ្ញុំគ្មានអ្វីគង់ដែលឲ្យខ្ញុំទុកស្មើព្រះអង្គគង់ស្រឡាញ់ហើយលួងខ្ញុំពីតតងក៏បានសងដោយព្រះលោហិតដ៏បរិសុទ្ធព្រះអង្គគង់មានព្រះគុណយ៉ាងវិសេសខ្លាំងដល់លែងគឺត្រង់លាំងមកសូផុតប្រជីវិតខ្ញុំត្រូវស្លាប់ឲ្យរួចផុតលេខបរិសុទ្ធទាំងរាសាមិនឲ្យមានមកត្រង់មិនដែលប្រកាន់តពេលខ្ញុំខំជ្រុលលើលំដល់ដួលចុងអត់ប៉ុនបងតែនៅអែបលូកហាន់ថាលើប្រកងមានមិត្តផងដែលវាសាដូចជាត្រង់ឡើយប៉ុនទូលត្រង់ផ្អែមទីរួមដល់ខ្ញុំណាស់សន្យាច្បាំងបើខ្ញុំលាំងតាមត្រង់ហើយតាំងខ្ញុំឲ្យបានឡើងជាកូនព្រះអើយមិនគួរឡើយតែព្រះអង្គព្រមប្រមេតាអោព្រះគ្រីវិសែងម្លេះដល់ចិត្តខ្ញុំគឺជាភ្នំបំផែងជុំរាំងកាពីព្រះគុណទ្រង់វិសែងគង់ខ្ញុំពូនាព្រះអង្គជាម្ចាស់ហើយទួសាញ់ក្តីស្រឡាញ់ព្រះ